អនុញ្ញាតគ្រប់ជំរាបសួរស្រីស្រស់កំឡោះសង្ហាអ៊ំពូមីងលោកយាយលោកតាកុមារីកុមារាពិសេសបងប្អូនដែលស្រឡាញ់បច្ចេកវិទ្យាវិញតឡប់ជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទវិលវ័ននៅក្នុងវីដេអូថ្មីថ្ងៃនេះគឺយើងទៅនិយាយអំពី smartphone ដែលមានសម្រស់ស្រស់ស្អាតដូចទេពធីតាចេញមកពីស្រុកចិនគឺជាទូរស័ព្ទដែលចេញពីក្រុមហ៊ុន Owner គឺ Owner 60 Pro ដែលធ្លាប់ជាសង្សារចាស់របស់ក្រុមហ៊ុន Huawei អញ្ចឹងវាជាទូរស័ព្ទដែលមានចំណុចពិសេសនិងពិតជាស្អាតខ្លាំងមែនទែនមុននឹងចូលដល់វីដេអូរបស់យើងសូមអរគុណដល់មកថ្មីជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងកាលពីប្រមាណថ្ងៃមុនក្រុមហ៊ុន Owner នៅក្នុងស្រុកចិនបានធ្វើការប្រកាសចេញជាផ្លូវការនូវវត្តមាន smartphone បង្គួរចំនួនថ្មីរបស់ខ្លួនគឺ Owner 60និង60 Pro 5G អញ្ចឹងវាពិតជាទូរស័ព្ទដៃដែលមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនហើយវាពិតជាស្អាតដូចជាការពាក់ឈុតមួយនេះឡើងទៅប្រកួត Miss Grand International 2021របស់បវរកញ្ញាខ្មែរយើងពិតជាស្អាតខ្លាំងមែនទែនក៏ដូចជាការក្រងឈុតមីនីមេកាឡារបស់បងស្រីទេពព្រឹកនិងឈុតប្រពៃណីវប្បធម៌ខ្មែរយើងជាច្រើនគឺពិតជាស័ក្តិសមសម្រាប់ស្ត្រីខ្មែរក៏ដូចជាកុលបុត្រកុលធីតាខ្មែរ Oh my god វងភាក់ខាងមុខរបស់ smartphone នេះគឺពិតជាស្អាតខ្លាំងដូចស្ត្រីខ្មែរដែលក្រងឈុតប្រពៃណីហើយចំណែកខ្នងខាងក្រៅរបស់វាក៏ជាចំណុចមួយដ៏ទាក់ទាញដែរវាដូចជាបណ្ដុំនៅ Galaxy ឬផ្កាយច្រើនមែនទែនធ្វើការមិចបញ្ចូលគ្នាស្រដៀងជាមួយនឹងក្របពេជ្រ design មកគឺចាំងទាក់ទាញនិងញាក់សាច់មើលទៅគឺជា smartphone ដែល premium និងទំនើបខ្លាំងមែនទែនសម្រាប់ smartphone Owner 60 Pro 5G នេះវាមានកាមេរ៉ាខ្លួន 8.2 mm ជាមួយទម្ងន់ខ្លួនស្រាលត្រឹម 192 g និងអាចប្រើប្រាស់បានស៊ីមចំនួន2ដែលអេក្រង់ខាងមុខរបស់វាគឺពេញកែមស្អាតមែនទែនជាប្រភេទអេក្រង់ OLED ជាប្រភេទអេក្រង់កោងទៀតជាមួយនឹង1000លានពណ៌ហើយទំហំអេក្រង់គឺ 6.78 inch ជាមួយនឹងកម្រិតបង្ហាញហ្នឹងគឺ Full HD Plus 20:9:0 និងមាន Dual Stereo អេក្រង់ 429 PPI Density ដែលមានល្បឿនអេក្រង់ Refresh Rate Smooth ហ្នឹងគឺដល់ទៅ 120Hz និង HDR 10 Plus និងមានបច្ចេកវិទ្យា Fingerprint Under Display ផងដែរសម្រាប់កម្លាំងម៉ាស៊ីនវារត់នៅលើ Android 11 MacBook UI 5ជាមួយ chipset ប្រភេទ Snapdragon 778G 5G ទំហំ6 nanometer ជាមួយ RAM ទំហំ8និង 12GB និង storage 128 ដល់ 256GB សូមបញ្ជាក់ថាសម្រាប់ model China គ្មាន Google Service ទេប៉ុន្តែសម្រាប់ model Global គឺមាន Google Play Service ធម្មតាអញ្ចឹងសម្រាប់បងប្អូនដែលចាប់ចិត្តប្រតិបត្តិចង់ដណ្ដឹងវាអាចទិញប្រភេទ model Global បានគឺមាន Google ប្រើធម្មតានោះទេចំណែកកាមេរ៉ាខាងក្រោយរបស់វាមានកាមេរ៉ាគោលដល់18មេហ្គាពិកសែលកាមេរ៉ាទី2ទំហំ50មេហ្គាពិកសែលហើយកាមេរ៉ាខាងមុខលែនទម្លុះអេក្រង់ចំកណ្ដាលឆ្ងាស់ក៏មានទំហំ50មេហ្គាពិកសែលដែរអញ្ចឹងកាមេរ៉ាទាំងខាងមុខនិងខាងក្រោយគឺសុទ្ធតែ 4K ដូចគ្នាអញ្ចឹងវាមានមុខងារពិសេសនៅការបញ្ជាកាមេរ៉ាក៏ដូចជាលើកដៃម្រាម5ដើម្បីធ្វើការថតរូបភាពនិងវីដេអូវាជាប្រភេទទូរស័ព្ទដៃ vlog កាមេរ៉ាមួយដល់ទំនងខ្លាំងមែនទែនអញ្ចឹងគេអាចថតវីដេអូ2នាក់បានអញ្ចឹងវាពិតជាលុយខ្លាំងមែនទែនសម្រាប់បងប្អូនដែលនិយមធ្វើការថត vlog អីហ្នឹងយកកាមេរ៉ាទូរស័ព្ទដៃនេះគឺថតបានថ្មរបស់វាគឺ 4800 mAh សាកថ្មល្បឿនលឿន 66 W សាកត្រឹមតែ30នាទីគឺពេញពី0ដល់ 100 bps តែម្ដងវាពិតជាស្តៀងជាមួយទូរស័ព្ទដៃ Huawei មែនទែនសូមបញ្ជាក់ថា smartphone របស់ owner ទាំងអស់គឺសុទ្ធតែយកគំរូតាម Huawei ទាំងអស់ដោយសារតែមិនទាន់ដាច់អាឡ័យពីស្នេហាចាស់អញ្ចឹងស្រុកមក smartphone នេះគឺមានចំណុចល្អច្រើនមែនទែនទាំងរូបរាងដ៏ប្រណិតតែកចិត្តខ្ញុំក៏ដូចជាតែកចិត្តគ្នាយើងមួយចំនួនបានសឹងថាយកបេះដូងទៅហើយកាមេរ៉ារបស់វាក៏មានទំហំធំដល់ទៅ 108 megapixel ថតរូបភាពកម្រិតច្បាស់មុខងារកាមេរ៉ាសម្បូរបែបហើយពិសេសនេះទៀតហ្នឹងថ្មរបស់វាទំហំធំសាកថ្មល្បឿនលឿននិងកម្លាំងម៉ាស៊ីនរបស់វាក៏ខ្លាំងគួរសមដែរទាំងនេះស្ថិតនៅលើតម្លៃខ្លួនជាង500ដុល្លារសម្រាប់ model RAM 8GB អញ្ចឹងវាជាទូរស័ព្ទដែរដែលមានតម្លៃរៀងថ្លៃគួរសមប៉ុន្តែរូបរាងរបស់វាហ្នឹងក៏វាស័ក្តិសមជាមួយតម្លៃដែរអញ្ចឹងសម្រាប់គ្នាយើងទាំងអស់គ្នាដែលចង់ទិញទូរស័ព្ទដៃនេះអាចរងចាំមើលបន្តិចទៀតហើយទិញប្រភេទ Global ប្រើទៅគឺនៅតែមាន Google Service ប្រើមិនបិទសិទ្ធដាច់ភឹងដូចជាក្រុមហ៊ុន Huawei នោះទេអញ្ចឹងវីដេអូរបស់ខ្ញុំក៏គ្មានអីនិយាយច្រើនឲ្យសាំតែប៉ែ45ទៀតដែរខ្ញុំបាទសូមលើកម្រាម10ខ្ចប់សេរីសាអូនគោរពជំរាបលាអំពុំមានលោកយីលោកតាពិសេសបងប្អូនដែលជា Fan ប្រកបមុខរបស់វីលីវ៉ាន់ Tech